ព័ត៌មានថ្មីបាទហាន់ផាត់ណាតដាលេងគឺឆ្លៀតបង្អួតសម្រស់ទៀតបាទអញ្ចឹងពិតជាសិចស៊ីមែនតែនបាទអញ្ចឹងយើងបានស្គាល់ហើយបាទនៅប៉ៃលិនតារាសម្ដែងស្រីវ័យក្មេងផាន់ផាត់ណាផ្ដើមមានភេទលេចធ្លោក្នុងសិល្បៈព្រោះតែមានសមត្ថភាពសម្ដែងជាតួអង្គបែបកាយដើរអំណោយផលពីធម្មជាតិទាំងសម្រស់រូបរាងនិងទេពកោសលសម្ដែងធ្វើឲ្យតារាស្រីរូបនេះមានផលិតកម្មតាក់ទងឲ្យថតខ្សែភាពយន្តជារឿយៗបន្ទាប់ពីសម្រាប់ការថតតួស្រីក្នុងរឿងស្រទន់មុនស្នេហ៍រូបនេះបានបង្ហោះរូបភាពដែលបានបង្អួតសម្រស់ខ្លួនជាមួយនឹងស្នាមញញឹមអមនឹងទិដ្ឋភាពយ៉ាងស្រស់ស្អាតក្នុងទឹកដីខេត្តប៉ៃលិនពិតជាតាក់ទាញមែនទែននេះបើយោងតាមទំព័រ Facebook ជាផ្លូវការរបស់កញ្ញាដែលបានចែកចាយកាលពីម្សិលមិញបាទចង់ដឹងមានស្នាមញញឹមដោយកញ្ញាផាន់ណាស្រស់ស្អាតយ៉ាងណាបាទរីរីទស្សនាក្រោមបាទដោយសារតែខ្ញុំមានបញ្ហាអ៊ីនធឺណិតបាទចឹងសូម20ទោសសម្រាប់បងប្អូនដែលចូលមើលវីដេអូមួយនេះបាទចឹងនេះគឺជារូបភាពដែលគាត់បានបង្អួតបាទសម្រស់នៅលើបាទថ្នល់ដ៏ស្រស់ស្អាតគឺនៅខេត្តប៉ៃលិនចឹងគាត់បានទៅស្រូបយកខ្យល់អាកាសនៅទីនោះបានគាត់បានថតបាទផុសក្នុង account គណនី Facebook របស់កញ្ញាផងបាទចឹងខ្ញុំសូមបញ្ចប់រឿងមួយនេះចូលមករឿងទៀតហើយនៅប្រទេសជប៉ុនឯនេះវិញចឹងនេះគឺជាការប្រកួតអំពីក្មេងៗដែលក្មេងណាយំបាទកម្មវិធីប្រកួតយំក្មេងណាយំយូរនឹងលឺជាងគេឈ្នះហើយវិញបាទកម្មវិធីប្លែកហ្មងចឹងបងប្អូនដែលមិនដែលឃើញបាទចឹងរីរីទស្សនានៃវីដេអូមួយនេះបាទនៅជប៉ុនកាលពីថ្ងៃច័ន្ទកន្លងនេះទៅកម្មវិធីប្រកួតក្មេងយំឬក៏ហៅថា Naki បាទ Sumo ត្រូវបានធ្វើឡើងក្នុងតំបន់ស៊ីតូដសានីនីតិក្រុងយូកូហាម៉ាប្រទេសជប៉ុនកម្មវិធីបែបប្រពៃណីរបស់ប្រជាជនជប៉ុននេះត្រូវបានប្រព្រឹត្តឡើងជារៀងរាល់ឆ្នាំដោយមានការបោកចំបាប់សុំមូវ៉ា2នាក់ត្រូវបានធ្វើយ៉ាងហើយណាឲ្យក្មេង2នាក់ដែលបានចូលរួមប្រកួតនោះយំក្មេងណាដែលយំបានយូរនិងខ្លាំងជាងគេនឹងទទួលបានជ័យលាភីអ្នកប្រហែលជាគិតថានេះគឺជាព្រឹត្តិការណ៍ដ៏ចម្លែកខ្លាំងណាស់ប៉ុន្តែតាមការពិតកម្មវិធីនេះមានអាយុកាលជាង400ឆ្នាំមកហើយឪពុកម្ដាយជនជាតិជប៉ុនតែងតែស្ម័គ្រចិត្តនាំកូនតូចៗរបស់ពួកគេចូលរួមប្រកួតព្រោះពួកគេជឿថាការដែលកូនកូនរបស់ពួកគេយំដោយសារតែបោកសម្បត្តិសូមូទាំងពីរនាក់នោះនឹងធ្វើឲ្យពួកគេមានសុខភាពល្អបាទអញ្ចឹងតាំងពីកើតមកគឺមិនដែលមានប្រវត្តិសាស្ត្រនៅក្នុងប្រទេសផ្សេងៗទេគឺមាននៅក្នុងប្រទេសជប៉ុនតែមួយសម្រាប់គឺការបោកចំបាប់និងចាប់ក្មេងៗដែលដូចថាម៉ែឪដែលមានកូនទូទូចតែចង់ឲ្យការប្រកួតបានមានទៅគឺមានភាពសប្បាយរីគឺចាប់កូនឲ្យកូនណាយំយូរជាងគេកូននឹងគឺជាអ្នកឈ្នះបាទបាទអញ្ចឹងខ្ញុំសូមបញ្ចប់រឿងមកនៅក្នុងប្រទេសជប៉ុនដែលក្នុងវាចាប់ក្មេងៗទូទូចយកមកណាគេយំខ្លាំងជាងគេនឹងយូរគឺឈ្នះហើយបាទសូមបញ្ចប់រឿងមួយនេះចូលរួមមក Like Subscribe ដើម្បីទទួលព័ត៌មានជារៀងរាល់ថ្ងៃបាទ